Hi guys, today I am gonna show you how to make quick and easy pickled carrots and daikon ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើជក់ការ៉ុតហើយនិងឆៃថាវចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. For this recipe, we need daikon, carrots, warm water, vinegar, sugar, and salt. ចារូបមន្តនេះយើងត្រូវការឆៃថាវការ៉ុតទឹកក្តៅអ៊ុនៗទឹកខ្មេះស្ករសហើយនិងអំបិល Let's make the brine for the pickles. ចាដូច្នេះយើងលាយទឹកសម្រាប់ជ្រក់របស់យើង Add sugar, salt, vinegar, warm water into the mixing bowl. Mix until the sugar are all dissolved. ចាដូច្នេះយើងដាក់ស្ករសអំបិលទឹកខ្មេះទឹកចូលទៅក្នុងចានធំមួយហើយយើងលាយវាទាល់តែស្កររលាយអស់ Wash and peel the daikon like so. បន្ទាប់មកយើងយកឆៃថាវយើងយកទៅលាងហើយយើងចិតសំបកវាចេញ Cut it about 3 inches in length. ចិតវាឲ្យបានប្រវែងប្រហែលជា3 inches ឬក៏មួយតឹក Then slice it about a third of an inch thick. បន្ទាប់មកយើងហាន់វាកម្រាស់ៗនឹង Then cut it like a french fry. បន្ទាប់មកយើងហាន់វាដូចអញ្ចឹង Wash and peel the carrots. ចាដូច្នេះយើងយកការ៉ុតយើងទៅលាងហើយយើងចិតសំបកវាចេញ Then remove the top and the bottom. បន្ទាប់មកយើងកាត់ក្បាលហើយកាត់កន្ទុយវាចេញ Then cut it about 3 inches in length. បន្ទាប់មកយើងកាត់វាប្រវែងឲ្យបាន3 inch ឬមួយតឹក Then slice it like so. បន្ទាប់មកយើងហាន់វាដូចអញ្ចឹង Then cut it like french fry. បន្ទាប់មកយើងហាន់វាដូចអញ្ចឹង Add 1 teaspoon of salt. Mix until well combined. បន្ទាប់មកយើងដាក់អំបិល1ស្លាបព្រាកាហ្វេហើយយើងលាយវាឲ្យសព្វ and let it stand for 15 minutes ហើយយើងទុកវាមួយកន្លែងសិនឲ្យបាន15នាទី or until you can bend it like so ឬតតែយើងអាចបត់វាដូចអញ្ចឹង Wash it with water to remove the salt. ក្រោយពី15នាទីយើងលាងវាជាមួយនឹងទឹកដើម្បីនឹងយកជាតិអំបិលចេញ Strain it and let it stand for 15 minutes. បន្ទាប់មកយើងត្រងវាហើយយើងទុកវាមួយកន្លែងសិនឲ្យបាន15នាទី Then tightly pack it in a jar like so. បន្ទាប់មកយើងដាក់វាឲ្យបានណែនចូលទៅក្នុងកែវដូចអញ្ចឹងPour in the brine until full. បន្ទាប់មកយើងចាក់ទឹកដែលយើងបានលាយនោះចូល Cover and put it in the fridge at least 3 days before you can eat it. And this pickle will last up to 4 weeks in the fridge. បន្ទាប់មកយើងបិទគម្របវាហើយយើងដាក់វាចូលទូទឹកកកយ៉ាងតិចណាស់ឲ្យបាន3ថ្ងៃទើបយើងញ៉ាំបាន
ហើយយើងអាចទុកវាបានមួយខែនៅក្នុងទូទឹកកក These pickles makes great side dish. It goes great with sandwiches, with barbecue or any meal you have. I hope you will give this wonderful recipe a try. These pickles turn out great and it's really crunchy and delicious. It is so easy to make, isn't it? Next week I will show you how to make banh mi sandwiches. Okay? So make this recipe this week and next week you will have banh mi sandwiches. ចាបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើលោមើពីព្រោះជ្រក់នេះឆ្ងាញ់មែនតែនហើយបងប្អូនមកធ្វើជ្រក់នេះអាទិត្យក្រោយយើងនឹងធ្វើនំប៉័ងប៉ាតេជាមួយនឹងគ្នា Thank you for watching and have a blessed day ជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye